អរគុណអាដាមបណ្ឌិតកិនភាដែលបានធ្វើជាអ្នកសម្របសម្រួលទៅលើកិច្ចការសិក្ខាសាលានេះហើយចំណុចទី2គឺខ្ញុំសូមថ្លែងអំណរគុណលោកជេងយូស៊ីនដែលបានជាប្រធានវិទ្យាស្ថានដើម្បីជារិទ្ធិភាពគឺជាវិទ្យាស្ថាននៃសាកលវិទ្យាល័យកូរ៉េអញ្ចឹងខ្ញុំជឿជាក់ថាលោកសាស្ត្រាចារ្យបានធ្វើបទបង្ហាញមួយយ៉ាងល្អដែលឆ្លុះបញ្ចាំងទៅលើ4ចំណុចទី1គឺឆ្លុះបញ្ចាំងអំពីទំនាក់ទំនងរវាងពិភពលោកនិងប្រទេសនៅក្នុងសហគមន៍អាស៊ានទី2និយាយអំពីប្រវត្តិសាស្ត្រដែលឆ្លងកាត់អាស៊ានកន្លងមកទី3គឺលោកបាននិយាយអំពីទួលនីតិយ៉ាងសំខាន់នៃសេដ្ឋកិច្ចរបស់អាស៊ានហើយទី4បាននិយាយអំពីតើកូរ៉េអាចដើរតួនាទីជាអ្នកទំនាក់ទំនងរវាងកម្ពុជាឬអាស៊ានបានដែរឬទេយើងតូចដូចគ្នាខ្ញុំសូមអរគុណអ្នកដែលបានចូលរួមនៅថ្ងៃនេះហើយសូមអរគុណវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិដែលបានខិតខំប្រឹងប្រែងបង្កើតឲ្យមានគេហៅថាទំនាក់ទំនងដ៏ល្អជាមួយវិទ្យាស្ថានដើម្បីស្ថិរភាពនៃសកលវិទ្យាល័យកូរ៉េហើយធ្វើកិច្ចសហប្រតិបត្តិការនិងចុះអនុសារណៈយោគយល់គ្នារវាងវិទ្យាស្ថានទាំងពីរដើម្បីរីកចម្រើននឹងការអភិវឌ្ឍនឹងគោលដៅតែមួយគឺសន្តិភាពមិត្តភាពនិងការរីកចម្រើននៅក្នុងចំណុចនេះខ្ញុំសូមរំលឹក5ចំណុចដែលតាក់ទងទៅនឹងអ្វីដែលកើតមានឡើងនៅក្នុងបរិបទនៃអាស៊ានក៏ដូចជាអាស៊ានកូរ៉េក៏ដូចអ្វីដែលជាពិភពលោកខ្ញុំរំលឹកបន្តិចទៅលើប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រមួយដែលគួរឲ្យអស្ចារ្យយើងក៏នឹកឃើញគុណូបការៈអតីតនាយករដ្ឋមន្ត្រីឬក៏ហៅថាសម្ដេចតេជោហ៊ុនសែននឹងបានចាប់ដៃកូរ៉េខាងត្បូងនៅឆ្នាំនៅថ្ងៃទី30ខែតុលាឆ្នាំ1997នេះគឺធ្វើឲ្យជាការលំបាកណាស់បាទលំបាកមែនទែនព្រោះរាជវាំងត្រូវជាមួយនឹងកូរ៉េខាងជើងហេតុអីបានជានាយករដ្ឋមន្ត្រីមានឆន្ទៈក្នុងការដោះស្រាយឲ្យមានកូរ៉េខាងត្បូងមកចាប់ដៃជាមួយនឹងកម្ពុជានៅឆ្នាំ1997នេះគឺជាភាពលំបាកចឹងភាពវៃឆ្លាតរបស់សម្ដេចតេជោដែលធ្វើឲ្យមានទំនាក់ទំនងនេះក្នុងប្រវត្តិសាស្ត្រកម្ពុជាមិនមានទំនាក់ទំនងទេព្រោះកម្ពុជាមានទំនាក់ទំនងល្អជាមួយចិនជាមួយកូរ៉េខាងជើងតែមិនមែនកូរ៉េខាងត្បូងទេតែជាប្រវត្តិសាស្ត្រដែលសម្ដេចតេជោបានបើកវេទិកាឲ្យជំនួបនឹងចឹងខ្ញុំសូមឆ្លេះតំណឹងខ្ញុំឈានចូលទៅដល់ប្រវត្តិនៃកូរ៉េកូរ៉េគឺជាប្រទេសមិនខុសពីកម្ពុជាប្រមាណទេប៉ុន្តែហេតុអីបានជាកូរ៉េរីកចម្រើនជាងកម្ពុជាដែលយើងត្រូវគិតពិចារណាទាំងអស់គ្នានៅក្នុងអង្គសិក្ខាសាលានៅពេលនេះកូរ៉េផ្ទុះសង្គ្រាមនៅឆ្នាំ1900យើងដឹងហើយបាន1950បាទនៅឆ្នាំ1950បានផ្ទុះសង្គ្រាមរវាងកូរ៉េនិងកូរ៉េហើយនៅពីក្រោយខ្នងគឺមហាអំណាចកូរ៉េមួយមានចិនកូរ៉េមួយមានអាមេរិកបាទកូនរបស់ម៉ៅស៊ីនតុងក៏ងាប់នៅក្នុងសង្គ្រាមកូរ៉េទាំងពីរនេះដែរបាទកូរ៉េទាំងពីរនឹងដែរហើយបានបញ្ចប់នៅពេលដែលសហភាពសូវៀតបានបញ្ជូនអាវុធនុយក្លេអ៊ែរតាមរយៈចិនហើយទៅដល់ទឹកដីកូរ៉េខាងជើងពេលនោះបានបញ្ចប់នៅឆ្នាំ1953ហើយកូរ៉េចាប់ផ្ដើមកសាងប្រទេសរបស់ខ្លួនពីចំណុច0ពីចំណុច0ពីចំណុច0ហើយកូរ៉េបានក្លាយទៅជាសេដ្ឋកិច្ចដ៏ធំដែលមានផ្ទៃដីតូចជាងកម្ពុជាហើយមានប្រជាជនច្រើនជាងកម្ពុជាឥឡូវនេះប្រហែលជា52លាននាក់ហើយមានផ្ទៃដីតូចជាងកម្ពុជាដែលត្រង់នេះកម្ពុជាទៅរៀនសូត្រអំពីកូរ៉េវិញកូរ៉េគេចាប់សង្គ្រាមគេរៀបចំសេដ្ឋកិច្ចឲ្យមានសេដ្ឋកិច្ចដ៏រីកចម្រើនឯកម្ពុជាយើងចាប់សង្គ្រាមចូលមកសង្គ្រាមអីចូលមកសង្គ្រាមស៊ីវិលខ្ញុំសូមបញ្ជាក់បន្តិចអ្វីដែលលោកសាស្ត្រាចារ្យលោកជេងយូស៊ីលបានបង្ហាញមានស្ត្រីវៀតណាមមានកុមារវៀតណាមម្នាក់ដែលរូបភាពស្រាតហ្នឹងខ្ញុំបានសរសេរខ្ញុំបានអានចប់ហើយគាត់ខ្លាចជាវីរៈនារីមួយនៅអាមេរិកគឺអាមេរិកទម្លាក់មិនមែនសំខាន់ថាមិនមែនអ្នកណាល្អអ្នកណាអាក្រក់ទេគឺវៀតណាមទៅយកប្តីអាមេរិកក៏នៅតែវៀតណាមដែរវៀតណាមទៅយកប្តីបារាំងក៏នៅតែវៀតណាមដែរខុសពីកម្ពុជាកម្ពុជាបើយកប្តីកូរ៉េគឺកូរ៉េបើយកប្តីអាមេរិកគឺអាមេរិកអញ្ចឹងអាមេរិកត្រូវតែធ្វើការសម្រេចចិត្តទម្លាក់ប្របែក B52 បើយើងដើរទៅតាមព្រំដែនកម្ពុជាវៀតណាមគឺស្រក់ទឹកភ្នែកស្រក់ទឹកភ្នែកបាទស្រក់ទឹកភ្នែកហេតុអី
ៅមានមានហ្វូប្រពន្ធរបស់បារាំងបើកមុងចាក់ប្តីរបស់ខ្លួនដើម្បីផលប្រយោជន៍ប្រទេសជាតិរបស់គេឯអាមេរិកដូចគ្នាបើកមុងចាក់សម្លាប់ប្តីរបស់ខ្លួនកន្លែងនេះគឺចង់បង្ហាញឲ្យឃើញថាវៀតណាមទៅយកប្តីអីក៏នៅតែវៀតណាមដែរឯកម្ពុជាមិនមែនទេមែនទេកន្លែងហ្នឹងដូច្នេះកូរ៉េក៏ដូចគ្នាដែរកូរ៉េមកដល់ស្រុកខ្មែរហើយនៅហូបកឹមជីនៅហូបសាច់ជ្រូកអាំងនៅហូបរបស់គេព្រោះគេជាតិនិយមគេលើកតម្លៃជាតិរបស់គេអញ្ចឹងយើងក៏ត្រូវរៀនសូត្រអ្វីអំពីគេអានោះខ្ញុំចង់និយាយអំពីប្រវត្តិនិយាយអំពីស្អីទៅលើបញ្ហាសមុទ្រចិនខាងត្បូងលើអាស៊ានចំណុចទី2ទៅលើអីទៅអាស៊ានអាស៊ានគ្មានអ្វីតែរួមទេមានពាក្យតែមួយគត់រួមគឺអាស៊ានជោគវាសនាតែមួយប៉ុន្តែអាស៊ាន10ជោគវាសនា10មិនមែនអាស៊ានមួយជោគវាសនាមួយដោយសហគមន៍អឺរ៉ុបទេហេតុអីយើងគ្មានលុយចាយរួមគេមានអឺរ៉ូឯកម្ពុជាចាយលុយរៀលវៀតណាមចាយលុយដុងហើយថៃចាយលុយបាតអីចឹងទៅអញ្ចឹងវាអត់មានលុយរួមទេទី2អាស៊ានគ្មានសេដ្ឋកិច្ចរួមលក់ស្រូវប្រកួតប្រជែងគ្នាខុសពីអូបេកដែលគេលក់មួយបារ៉ែល80គេ80ទាំងអស់ឯអាស៊ានមួយតោនលក់ស្រូវជូនការបាន200ដុល្លារទៅឲ្យថៃលក់400ទៅវៀតណាមលក់350អីចឹងឃើញប្រកួតប្រជែងគ្នាប្រកួតប្រជែងគ្នាអញ្ចឹងលំបាកនៅគិតពីបញ្ហាហ្នឹងចំណុចទី3អាស៊ានមួយបងធំ3អាស៊ានមិនមែនបងធំអឺរ៉ុបអត់មានទេអ្នកណាបងធំទោះបីជាអង់គ្លេសចេញក៏ដោយប៉ុន្តែបងធំរបស់ EU គឺមានប្រាំងអាល្លឺម៉ង់ពីដើមអង់គ្លេស3ប្រទេសតែអាស៊ានពីណាអត់មានអាស៊ានចិនអាស៊ានអាមេរិកអាស៊ានសហភាពអាស៊ានរុស្ស៊ីហ៎អញ្ចឹងតើស្អីដែលបង្ហាញអំពីភាពអាស៊ានជោគវាសនាតែមួយអត់មានជោគវាសនាតែមួយទេជោគវាសនាតែមួយមានតែក្នុងធម្មនុញ្ញរបស់អាស៊ានទេការសម្រេចចិត្តគឺជាឆន្ទៈរបស់ប្រទេសនីមួយៗអានេះខ្ញុំគ្រាន់ជម្រាបជូនទៅលើអ្វីដែលបង្ហាញអំពីទិដ្ឋភាពដ៏ល្អហើយរបស់លោកសាស្ត្រាចារ្យបានបង្ហាញអំពីប្រវត្តិសាស្ត្រខ្ញុំបានឃើញលោកបានបង្ហាញឥណ្ឌូនេស៊ីគឺជាប្រទេសទី2នៅលើពិភពលោកដែលកាន់សាសនាមូស្លីមហើយមានច្រើនជាងគេខ្ញុំគាត់ជំរាបជូនគាត់ជំរាបជូនហើយក៏ជាសេដ្ឋកិច្ចធំមួយប៉ុន្តែហេតុអីបានជាសិង្ហបុរីជាប្រទេសតូចហើយមាន GDP ខ្ពស់ពីព្រោះពួកប្រចាំប្រទេសបានយកសិង្ហបុរីជាចំណុចរួមទៅលើការបែងចែកផលិតផលអញ្ចឹងយើងឃើញហើយសិង្ហបុរីផ្ដាច់ពីម៉ាឡេស៊ីនៅឆ្នាំណាឆ្នាំ1964លីខ្វាន់យូមកកម្ពុជាពេលនោះលីខ្វាន់យូថាម៉េចចូលរៀនតាមកម្ពុជាប៉ុន្តែដល់មកឆ្នាំ90សូមកុំរៀនតាមកម្ពុជាអានេះជាសម្ដីមនុស្សម្នាក់ក្នុងពេលខុសគ្នាតែប្រើពេលផ្សេងគ្នានេះខ្ញុំគាត់ជម្រាបជូនដើម្បីឲ្យយើងបានដឹងឲ្យយើងបានឮទៅលើបញ្ហាអស់ទាំងនោះក្លេកមកវិញទៀតយើងឃើញហើយកូរ៉េខ្ញុំរីករាយដែលមានធ្វើកិច្ចសហប្រតិបត្តិការជាមួយរដ្ឋសភាកម្ពុជាតាមរយៈ NRC បាទហើយធ្វើមូឆាអ៊ីនយើងបានចុះហត្ថលេខាជាមួយមុខប្រធានាធិបតីមូឆាអ៊ីនហើយនិងសម្ដេចនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែនបានធ្វើកិច្ចសហប្រតិបត្តិការទៅលើវិស័យសាវជ្រាវទៅលើការសាវជ្រាវឬគេហៅថាការបណ្ដុះបណ្ដាលឬ capacity building ទាំងអស់ហ្នឹងដែលធ្វើឲ្យយើងរួមគំនិតគ្នាធ្វើអីជាមួយគ្នាហើយកម្ពុជាក៏ត្រូវរៀនសូត្រពីកូរ៉េក៏ច្រើនដែរអាកន្លែងហ្នឹងខ្ញុំគាត់ជំរាបជូនគេសកម្មគេធ្វើការយើងពេលធ្វើការយើងមើលទូរស័ព្ទអត់គ្រប់ពេលវេលាបាទអត់គ្រប់ពេលវេលាអត់គ្រប់ពេលវេលាហ្នឹងហើយដែលយើងមិនអាចជោគជ័យអីបានទាំងអស់កាលណាយើងគោរពពេលវេលាយើងគោរពខ្លួនឯងយើងគោរពអ្នកដទៃយើងគោរពអ្វីៗទាំងអស់អញ្ចឹងទី1គឺពេលវេលាដើរតួនាទីសំខាន់ណាស់ដើរតួនាទីសំខាន់ណាស់អញ្ចឹងកូរ៉េគេគោរពប៉ុណ្ណឹងបានតែរៀនសូត្រពីគេវិញផងបាទខ្ញុំនៅលើកមុខខ្ញុំអរគុណថ្ងៃនេះដែលខ
ทางลูกศาสนาบานบังฮันปีประวัติศาสตร์มุ่ยดอกจ่าจำไว้ที่ใบใส่ตัวได้ยื่นตัวเมื่อปีพบโลกเรื่องสมบทชั้นทางทบงเวียชื่อเรื่องปัญหามันแม้ใบประเทศโดยลูกศาสนามีภาษาเทจะต้องรอตึกบุญปรามที่มุ่ยจีมุ่ยฟิลิปปินส์ที่ปีจีมุ่ยเวียดนามที่ใบมาเลเซียบ่าที่บุญปีนาព្រះណែព្រះណែប៉ុន្តែដំណោះស្រាយទាំងអស់ឈរនៅលើអីជោគវាសនាតែមួយអត់ទេពេលកម្ពុជាមានបញ្ហាព្រះវិហារនៅឆ្នាំ2008កម្ពុជាបានដាក់ប្តឹងនៅឡាអេពីណាមើលដាក់ប្តឹងនៅអង្គការសហប្រជាជាតិពីណាមើលអត់មានពីណាមើលទេកម្ពុជាដោះស្រាយបញ្ហានេះដោយខ្លួនឯងសម្បត្តិចិនខាងត្បូងក៏ដូចគ្នាដោះស្រាយដោយទ្វេភាគីពីព្រោះវត្តមានកងទ័ពរបស់អាមេរិកនៅលើទឹកដីរបស់ហ្វីលីពីននៅលើជប៉ុនយើងដឹងហើយតើហេតុអីជប៉ុននិងកូរ៉េទោះបីជានយោបាយល្អត្រូវគ្នាតែប្រជាជនអត់ត្រូវគ្នាទេបីដែលអត់ត្រូវទី1គឺកោះមួយដែលជប៉ុនយកទៅទី2សង្គ្រាមលើកលោកទី2យកស្រីកូរ៉េធ្វើជាបំរើផ្លូវភេទអានឹងអានទៅទទួលយកការពិតបើតោះតែមិនទទួលយកការពិតលោកសាស្ត្រាចារ្យត្រូវទទួលខុសខ្លួនឯងបាទទី3ស្អីដានប្រវត្តិសាស្ត្រប៉ុន្តែបើយើងរំលឹកប្រវត្តិសាស្ត្រខ្មែរចុកចាប់ជាងនេះទៅទៀតលោកនិយាយបានហូជីមិញជាបកកុម្មុយនីសដ៏អស្ចារ្យមួយដែលបង្កើតទឹកដីវៀតណាមទៅជាឯករាជ្យប្រែប្រួលតំបន់ព្រៃនគរទៅតំបន់ហូជីមិញពីព្រៃនគរទៅសៃកនពីសៃកនទៅហូជីមិញប៉ុន្តែប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រកម្ពុជាកំពុងត្រាចទៅកំពុងត្រាតអស់ហើយស្រះកែវស្រះកែវជាខេត្តរបស់ខ្មែរ19ខេត្តប៉ុន្តែប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រចឹងខ្មែរត្រូវចាប់ផ្ដើមពង្រឹងខ្លួនឡើងត្រូវរៀបចំខ្លួនឡើងឲ្យខ្លាំងដូចកូរ៉េកូរ៉េតូចមែនប៉ុន្តែគេមាំតូចមែនប៉ុន្តែគេខ្លាំងខ្លាំងអីធនធានមនុស្សខ្លាំងអីគ្រប់ពេលវេលាខ្លាំងអីវិជ្ជាជីវៈដែលគេត្រូវតែយើងត្រូវតែរៀនសូត្រពីគេចំណុចទី4ពិភពលោកពេលបច្ចុប្បន្ននេះគ្មាននានាការទេគេប្រើប្រាស់ផ្កាចម្រុះពណ៌នយោបាយការបរទេសគេប្រើផ្កាចម្រុះពណ៌សម្បីតែកម្ពុជាក៏ប្រើប្រាស់ផ្កាចម្រុះពណ៌ដែរហេតុអីអញ្ចឹងវៀតណាមកុម្មុយនីសរឿងអីទៅចាប់មួយអាមេរិកហេតុអីចាប់មួយអាមេរិកដើម្បីទប់ចិនទប់សហព័ន្ធរុស្ស៊ីប៉ុន្តែវៀតណាមគឺជាអ្នកឆោះឱកាសវាយកឱកាសកំទេចយកឱកាសឆោះឱកាសនៅពេលណាមានឱកាសគេចាប់ដៃមួយអាមេរិកដើម្បីបង្កើតទីផ្សារគ្រាន់តែអន់ដៃតិចចាប់ដៃជាមួយរុស្ស៊ីបង្កើតប៉ារ៉ាម៉ាណូនុយធម្មពលប្រើដោយនុយក្លេអ៊ែរផលប្រយោជន៍គេហេតុអីកម្ពុជាប្រេចិចភូណនមួយធ្វើមិនបានត្រូវតែធ្វើបានដូច្នេះសូមអរគុណសម្ដេចធិបតីហ៊ុនម៉ាណែតដែលបានរៀបចំសពតនៅថ្ងៃទី5ខែ8នេះអាប់ហ្គោសនេះនឹងវាជារឿងមួយដែលយើងត្រូវបង្ហាញភាពអស្ចារ្យនេះដែលយើងត្រូវតែរួមគ្នាធ្វើអ្វីសម្រាប់ផលប្រយោជន៍របស់មនុស្សចំនួនក្រោយមនុស្សចំនួនក្រោយបាទគេទៅចាប់ដៃគេទៅចាប់ដៃអាមេរិកផងបានទីផ្សារគេទៅចាប់ដៃអារុស្ស៊ីផងបានធម្មពលនុយក្លេអ៊ែរអ្ហាគេចាប់ចិនគេឆ្លោះជាមួយចិនប៉ុន្តែគេចាប់ចិនហើយលក់ផលិតផលពីកម្ពុជាតាមរយៈវៀតណាមអាហ្នឹងហើយដែលយើងត្រូវពិចារណាយើងត្រូវគិតពួកយើងនិយាយបែបអាកាដេមិកថ្ងៃនេះសូមឲ្យអ្នកនយោបាយកុំស្ដាប់យើងស្ដាប់បែបអ្នកវិទ្យាសាស្ត្របាទបែបវិទ្យាសាស្ត្របាទចំណុចមួយទៀតចំណុចទី5ដែលយើងត្រូវពិចារណាទាំងអស់គ្នាប្រវត្តិសាស្ត្រគឺប្រវត្តិសាស្ត្រនយោបាយគឺនយោបាយប៉ុន្តែហេតុអីបានជាចិនដោយលោកសាស្ត្រាចារ្យបាននិយាយថាចិនមានឥទ្ធិពលនៅអាស៊ានឬក៏នៅក្នុងអាស៊ីខ្ញុំបានឲ្យសុភាសិតមួយទីណាពលឺទីនោះមានចិនច
ចិនបានចាក់ចូល3ទី1ចាក់ចូលភាសាទី2ចាក់ចូលនៅគេហៅថាឈាមទី3ចាក់ចូលវប្បធម៌ហ៎ខ្មែរមុខខ្មៅបើហៅអាហៀហៅអាធីហៅអាចឹកពេញផ្សារទាំងអស់បុណ្យចូលឆ្នាំចិនបិទផ្ទះខ្ទេចបិទហាងទាំងអស់អានឹងគេចាក់ចូលឲ្យចាក់ចូលវប្បធម៌ចាក់ចូលវប្បធម៌ចាក់ចូលឈាមយ៉ាងម៉េចទៅកូនកាត់កងម៉ាធីចាក់ហៀអត់ទាំងចេះផងអាយដាំគិនភៀតែម្ដងទេពីដើមដាក់សិតតាដេញអសិអសចិននៅមុខផ្ទះទៀតនោះបាទនេះខ្ញុំអត់ស្រីស្រីទេណាថ្ងៃក្រោយអត់ចឹងទេណាដាក់អសខ្មែរផងបាទធ្វើនៅលើទឹកដីកម្ពុជាអត់មានធ្វើនៅលើដីទឹកដីអឺរ៉ុបទឹកដីណាទៅដាក់ភាសាបរទេសទៅដាក់ខ្មែរមុនបើខ្មែរមិនមោទនភាពជាខ្មែរទេតើឲ្យយ៉ាងណាអ្នកមោទនភាពទៅរួមគិតពីបញ្ហាហ្នឹងទៅរួមគិតទៅរួមគិតពីបញ្ហាហ្នឹងអញ្ចឹងខ្ញុំគ្រាន់ផ្ដល់ឱកាសហ្នឹងអញ្ចឹងគេឆក់យកឱកាសកុំតិចយកឱកាសនឹងផ្ដល់ឱកាសផ្ដល់ឲ្យឡៃណាផ្ដល់នៅពេលណាគេត្រូវការគេកុំតិចនៅពេលណានៅពេលដែលគេចង់បានណាសហព័ន្ធរុស្ស៊ីជាមិត្តរបស់វៀតណាមហេតុអីបោះរុស្ស៊ីចេញទៅចាប់ដៃអាមេរិកព្រោះកំតិចទៅពេលហ្នឹងដើម្បីប៉ះផលប្រយោជន៍ឥឡូវគេបានទីផ្សារហើយបោះអាមេរិកធ្វើភ្លេចបន្តិចទៅចាប់ដៃហ្នឹងណៃភ័យរឿងបញ្ហាហ្នឹងតើខ្មែរបាត់កោះប្រមាណណៃមានចងចាំទេណៃយកកម្ពុជាធ្វើជាតាមីយ៉ាគ្រាន់តែកម្ពុជាជីកព្រែកណៃថាកងទ័ពចិនមកនៅរៀមមានទ័ពចិនពីណាមកមានទ័ពចិនពីណាមកវាអត់មានខ្ញុំទៅដល់ទីនោះខ្ញុំទៅដល់ទីនោះមិនធ្វើទៅដល់ជីខ្ញុំមានទាំងអស់ឯកសារពីព្រោះខ្ញុំជាអ្នកសិក្សាស្រាវជ្រាវប៉ុន្តែស្អីប្រទេសតូចជាតាបីយារបស់មហាអំណាចអត់ហ៊ានធ្វើចិនមកវាយខ្មែរបើសិនជាខ្មែរមានផែទឹកជ្រៅខ្មែរអាចទៅសមុទ្របានតើស្អីជាលក្ខណៈសំខាន់ជាផលប្រយោជន៍របស់ខ្មែរដែលខ្មែរមិនខ្ចីយកដង្ហើមគេដកត្រូវចេះដកខ្លួនឯងក្រោយហ្នឹងដែលយើងត្រូវគិតអាហ្នឹងចំណុចដែលខ្ញុំសង្ធ្វើការបូកសរុបនៅអ្វីដែលកើតមានឡើងអ្វីដែលកើតមានឡើង5ចំណុចនេះដែលយើងត្រូវរួមគ្នាពិចារណាគ្មាននយោបាយណាដែលមិនចងចាំប្រវត្តិសាស្ត្រទេគ្មាននយោបាយណាមិនពឹងផ្អែកសេដ្ឋកិច្ចទេគ្មាននយោបាយណាដែលមិនបង្កើតមិត្តទេបើគ្មាន3ចំណុចហ្នឹងមិនអាចគ្រប់គ្រងជោគទវាសនារបស់ប្រទេសមួយបានទេពីព្រោះប្រទេសមួយមិនមែនស្ថិតនៅក្នុងពិភពលោកមួយដែលនៅឯកោទេប្រទេសមួយគឺស្ថិតនៅលើពិភពលោករួមគ្នាហើយខ្ញុំក៏សូមអរគុណជាអតិបរមាដែលវិទ្យាស្ថានជាតិភិបនិងវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃកម្ពុជាបានរៀបចំនៃអង្គសិក្ខាសាលាហើយចុះអនុសារណៈយោគយល់គ្នាទៅលើកិច្ចសហប្រតិបត្តិការនៅក្នុងការទំនាក់ទំនងកិច្ចការអន្តរជាតិហើយជាចុងបញ្ចប់នេះខ្ញុំបាទសូមជូនពរទី1គឺមានសុខភាពល្អទី2គឺមានស្នាមញញឹមទី3សូមឲ្យស្រូបខ្យល់បរិសុទ្ធទី4សូមឲ្យផឹកទឹកទឹកស្អាតសូមអរគុណ។